Bà lời phim số bằng hai nhằm pi biết đâmឡើងក្តារចុចខ្មែរឬក៏ខ្មែរ keyboard នៅលើ iPhone ទាំងអស់គ្រប់ version ពី8.1.3 នឹងចុះមកកូនអូន iPhone 6 iPhone 6 Plus 5 4ហ្នឹងប្រើបានទាំងអស់បាទពីដំបូងយើងត្រូវចូលទៅក្នុង Apple Store យើងចុចឈើចមកចុច search ខ្មែរ keyboard ហើយយើងចុច search ពេលហ្នឹងចេញមកហើយមើលមានអក្សរខ្មែរ smart keyboard ហើយ logo អក្សរកហ្នឹងអាហ្នឹងល្អប្រើជាងគេហើយលឿនទៀតបាទឥឡូវចុច download មកបាទពេល download ហើយយើងបាច់បើកក៏បានដែរយើងចុចចេញពីក្នុងហ្នឹងវិញមកឃើញហើយនេះក្តារចុចខ្មែរនៅលើហ្នឹងយើងចូលក្នុង setting ហើយយើងចូលមកក្នុង general ហើយយើងចុចចូល keyboard យើងឃើញ keyboard មានតែមួយយើងចុច add keyboard new keyboard នេះមានហើយក្តារចុចឆ្លាតវៃចុចលើហ្នឹងមកបាទហើយជាការស្រេចឥឡូវយើងសាកចូលបាទerror ហើយបាទឥឡូវចេញហើយបាទវាយតស្ទើចុចចូលក្រុមងអថធដដូស្រួលបាទអរគុណច្រើន